Galaxy Chef Prancha សណ្ដែកសៀង 100% មាន Omega 3 6 9ជួយដល់ដំណើរការរបស់សរសៃឈាមខួរក្បាលនិងសាច់ដុំដើម្បីឲ្យពួកគេរឹងមាំទាំងរាងកាយនិងស្មារតី